រីនៅក្នុងសួនច្បាររុក្ខជាតិមានផ្លែមានផ្កាមនុស្សសត្វជួបជុំសុខសាន្តពេលនេះប្រែក្លាយកោងកាសហានសាមានអំពើបាបរំពាត់ប្រាណស្គាល់បានតែក្តីមកសើដឹងខ្លួនយឺតពេលអុយវ័យខុសផ្លាយពីមុនកាលបុំនាំឲ្យចិត្តទុនព្រោះតែចង់មានប្រាជ្ញាមិននឹងមានថ្ងៃដែលព្រះខាងក្នុងសួនច្បារអីនឹងឆ្ងាយព្រះបៃតងឆ្ងាយទាំងសួនច្បារអេដាសងស្ដាយគ្រប់យ៉ាងស្ដាយក្តីស្រឡាញ់ព្រះអង្គមិនស្ដាប់តាមបង្គំក្រុមពេលនិងត្រូវព្រាត់ចាំចេញមិនគួរឃ្លាតឃ្លាមករុំរងងារតមនិញទោះបីខ្ញុំចង់វិលវិញក៏ខ្ញុំចង់វិលវិញក៏